ខ្ញុំសូមអរគុណណាលោកនាយកសាលាដែលបានផ្តល់ឱកាសឲ្យខ្ញុំបានចូលរួមជួបជាមួយបងប្អូននៅថ្ងៃនេះហើយសូមអរគុណលោកមេរៀនអមរិកាមានការណែនាំសម្រាប់ការផ្តល់ឱកាសឲ្យក្រុមការងាររបស់យើងបានជួបជាមួយបងប្អូនទៀតហើយថ្ងៃនេះក៏មានលោកសៀងជន្លេងដែលជាប្រធានទីធំការសាសនាខេត្តនៃគាត់ជាលោកប្រធានសហគមន៍សហព័ន្ធជនកម្ពុជាហើយខ្លះនេះធានស្អីស្អីស្អីច្រើនចឹងគាត់ជាបន្តម្នាក់នៅក្នុងចំណោមគណៈដឹកនាំយុវជនដ៏ខ្លាំងពូកែនៅក្នុងខេត្តកំពង់ចាមហើយគាត់អាចជួយបងប្អូនបានច្រើនគាត់ក៏ជាសាស្ត្រាចារ្យនៅឯសាកលវិទ្យាល័យនៅក្នុងខេត្តកំពង់ចាមដែរអញ្ចឹងសង្ឃឹមថាពេលដែលបងប្អូនប្រឡងជាប់ថ្នាក់ទី12ទៅអ្នកណាទៅរៀនកំពង់ចាមមិនពេកគាត់អញ្ចឹងស្វាគមន៍គាត់ហើយនឹងមើលហើយឲ្យទៅការអីបន្ទុកអីមើលគាត់ហើយបន្ទុកនៅចុងវិញនេះអត់លាក់ពីលើពេកទេថ្ងៃនេះគឺខ្ញុំមានសម្បាមានឱកាសម្ដងទៀតដើម្បីបានចូលរួមជួបជាមួយបងប្អូនសិស្សទី12ក្រោយនេះខ្ញុំបានជួបជាច្រើនច្រើនសារហើយលើកចុងក្រោយខ្ញុំបានជួបជាមួយបងប្អូនសិស្សទី12មួយថ្នាក់ខ្ញុំមិនចាំថាថ្នាក់ណាទេប៉ុន្តែយើងបានជជែកគ្នាបញ្ហាលើការសិក្សារៀនសូត្ររបស់បងប្អូនជាច្រើនហើយក៏មានសំណួររបស់បងប្អូនប្រុសម្នាក់ខ្ញុំមិនចាំថាថាមកអត់ទេអូនម្នាក់ដែលគាត់ថាគាត់ជាក្មេងកំព្រាហើយរស់នៅជាមួយនឹងម្ដាយវិញតែគេរវល់ណាស់ហើយវាចាំនិយាយថាគាត់ធម្មតាទេកូនកំព្រាវាមិនស្រួលដូចយើងមានឪពុកម្ដាយទេហើយមិនស្រួលដូចនៅផ្ទះខ្លួនឯងទេនៅផ្ទះខ្លួនឯងទោះបីជាផ្ទះខ្ទមតូចទៀតយ៉ាងម៉េចក៏ដោយវាស្រួលប៉ុន្តែនៅផ្ទះគេក៏មិនបានន័យថាវាបបាក់ទាំងស្រុងណាដោយសារតែយើងទទួលបានចម្រោកនៃការស្នាក់នៅនោះហើយទើបធ្វើឲ្យយើងអាចបន្តការសិក្សាហើយខ្ញុំក៏សូមជម្រាបជូនបងប្អូនដែរថាមនុស្សដែលជោគជ័យខ្វាយជាអ្នកមានខ្វាយជាមនុស្សមានសុភមង្គលខ្វាយជាមនុស្សដែលមានមុខមាត់នៅក្នុងសង្គមភាគច្រើនគឺជាមនុស្សដែលកើតចេញពីគ្រួសារលំបាកនឹងឯងហើយគ្រួសារគេអ្នកមានអានឹងជារឿងមួយផ្សេងសិនជាគេមានទ្រព្យសម្បត្តិហើយវាធម្មតាមានទ្រព្យសម្បត្តិអាចទិញអីក៏បានចង់បានម៉ូតូចង់បានឡានចង់បានផ្ទះចង់បាននេះចង់បាននោះវាងាយស្រួលប៉ុន្តែសម្រាប់គ្រួសារដែលលំបាកនៅពេលដែលចង់បានអ្វីមួយដែលយើងមិនអាចបានយើងពិបាកចិត្តណាប៉ុន្តែយើងមិនអាចបង្យើងមិនអាចបណ្ដោយឲ្យអាចិត្តដែលលំបាកដោយសារតែយើងមិនបានទៅអ្វីដែលយើងចង់បាននោះវាយំញីក្នុងចិត្តរបស់យើងនេះយើងត្រូវប្រើប្រាស់នៅបញ្ហាប្រឈមទាំងអស់ហ្នឹងដើម្បីបង្កើននៅការខិតខំប្រឹងប្រែងរបស់យើងដោយបងប្អូនរៀនចឹងបងប្អូនតែងតែប្រាថ្នាថាចង់រៀនឲ្យបានខ្លាចជាសិទ្ធិបកាយជាប់លេខ1នៅក្នុងថ្នាក់ប្រចាំសាលាឬប្រចាំស្រុកឲ្យប្រចាំខេត្តប៉ុន្តែបញ្ហាវាអត់ចប់ត្រឹមបងប្អូនចង់បានបន្ទុកល្អចង់បានចំណាត់ថ្នាក់ចង់បានស្នាដៃសមិទ្ធផលបកាយអញ្ចឹងឯងអានេះវាជាលទ្ធផលឯងបងតែចាំមនុស្សយើងមិនអាចគ្រប់គ្រងលទ្ធផលនៃការធ្វើការងារបានប៉ុន្តែបងប្អូនអាចគ្រប់គ្រងនៅអ្វីដែលបងប្អូនធ្វើអូនចង់ធ្វើអីជាជំរឿនរបស់បងប្អូនធ្វើហើយបានលទ្ធផលយ៉ាងម៉េចវាការចេញពីការខិតខំប្រឹងប្រែងរបស់យើងអានោះហើយដែលសិស្សធ្វើមកក្បាលគេសេថា you can controlthe choice of your actions but not the consequence of your actions អាចគ្រប់គ្រងជំរឿន
នៃសកម្មភាពរបស់ខ្លួនឯងតែមិនអាចគ្រប់គ្រងលទ្ធផលដែលអាចកើតចេញពីការធ្វើរបស់យើងបានទេប៉ុន្តែច្បាស់ណាស់ថាបន្ទុកល្អនឹងបានទៅលើអ្នកណាដែលខិតខំប្រឹងប្រែងរៀនសូត្រព្យាយាមអស់ពីលទ្ធភាពមានមធ្យោបាយមានយុទ្ធសាស្ត្រក្នុងការរៀនអូនមិនអាចចំណាយពេលតិចដើម្បីរៀនសម្រាប់ការទទួលបានចំណាត់ថ្នាក់ល្អបានប្អូនមិនអាចរំពឹងថានឹងទទួលបានពិន្ទុល្អនៅពេលដែលខ្លួនឯងជាមនុស្សខ្ជិលខ្ជិលច្អូសក្នុងការរៀនប្អូននឹងមិនអាចក្លាយជាមនុស្សដែលប្រជាប្រិយភាពដែលសកម្មដែលលេចធ្លោនៅក្នុងថ្នាក់រៀនតាមរយៈការបង្ហាញនូវឥរិយាបថកំសាន្តមិនចូលរួមនៅក្នុងសកម្មភាពនានាក្នុងថ្នាក់រៀនក្នុងសាលាបានបើសិនជាប្អូនចង់បានពិន្ទុល្អតើតែខំប្រឹងប្រឹងរៀននៅផ្ទះ5ម៉ោងមិនក្រំខែ1ម៉ោងទៀតបើប៉ុណ្្នឹងហើយមិនបានពិន្ទុល្អដូចចិត្តខែ1ម៉ោងទៀតបើសិនជាគ្មានអ្នកណាស្គាល់យើងទេយើងត្រូវតែបញ្ចេញស្នាដៃរបស់យើងឲ្យផុសផុសនៅក្នុងថ្នាក់រៀនបើសិនជាចង់ឲ្យមានអ្វីដែលផ្លែកល្អដែលអ្នកដតីធ្វើមិនបានប្អូនប្អូនត្រូវចាប់ដើមគិតគូរអ្វីដែលប្អូនប្អូនយល់ថាអ្នកដតីมันអាចធ្វើបានឬមួយក៏ធ្វើមិនទាន់ល្អរឿងទាំងអស់ហ្នឹងគឺរឿងសាមញ្ញអញ្ចឹងប្អូនប្អូនអាចគ្រប់គ្រងអ្វីដែលខ្លួនឯងត្រូវធ្វើបានការសម្រេចចិត្តរបស់ខ្លួនឯងជោគជ័យមិនមែនជាកម្មសិទ្ធិផ្ដាច់មុខរបស់មនុស្សដែលរៀនបកាយបានលេខ1ជោគជ័យគឺនឹងធ្លាក់ទៅលើអ្នកណាដែលខំប្រឹងតស៊ូមិនបោះបង់ខ្ញុំអានប្រវត្តិ JFK មែនជា John F. Kennedy ហ្នឹងKFC ចុះមុននឹងរอយុគមុននឹងសម្រាងហើយមុននឹងសម្រាងគឺខ្ញុំទៅរឿងណាមួយដែល inspire សម្រាប់អានឲ្យកូនស្ដាប់អញ្ចឹងថ្ងៃមួយនោះខ្ញុំអានប៉ះប្រវត្តិលោកតា KFC ដែលជាម្ចាស់ brand burger KFC នៅអាមេរិកតា KFC នោះគាត់បង្កើតអារូបមន្តនៃការធ្វើម្ហូបមន់បំពងគាត់ហ្នឹងតែយើងហូបរងឯងនៅ CP នៅអីប៉ុន្តែរូបមន្តដើមគឺ CP ហើយសំទុះ KFC ហ្នឹងគាត់បង្កើតរូបមន្តហ្នឹងយកទៅលុបឲ្យហាងគេបាទគាត់ត្រូវបានគេបដិសេធចោលនៅរូបមន្តរបស់គាត់1900ដុល្លារបដិសេធមិនទទួលយករូបមន្តហ្នឹងទេក្រោយពីនឹងទៅលើកទី1010គាត់ទទួលបានជោគជ័យហើយ brand KFC នេះគឺបានរីកដុះដាលពេញពិភពលោកជោគជ័យរបស់គាត់ហើយយើងគិតមើលគេបដិសេធគាត់1900ដុល្លារចុះយើងអាចត្រង់ត្រោបានទេបើគេបដិសេធយើង3ដុល្លារ4ដុល្លារដាក់ពាក្យទៅធ្វើការក្រុមហ៊ុននេះអត់យកទេអត់យកទេដាក់ពាក្យទៅនេះអត់យកទេដាក់ពាក្យទៅនោះអត់យកទៅនេះអត់យក3-4ដុល្លារបោះបង់គោលដៅចំវាមិនមែនជាការបោះបង់គោលដៅវាជាការផ្លាស់ប្ដូរយន្តសាស្ត្រត្រូវរកវិធីថ្មីដើម្បីធ្វើវាឲ្យសម្រេចគោលដៅដែលយើងចង់បានទៅជាអីមួយកូនស្រីកៅមេងផងសិស្សដាក់ទី11នៅវិទ្យាល័យហ៊ុនសែនពីជកងស្រុកកងនេះគាត់ទទួលបាននៅឱកាសនៃការអញ្ជើញឲ្យទៅទស្សនកិច្ចនៅអង្គការ NASA ដែលជាអង្គការធំបំផុតក្នុងពិភពលោកដែលមានជំនាញខាងផលិតយានអវកាសហោះទៅលើទីអវកាសទៅខាងប្រចាំទៅភពព្រះគៀទៅភពនេះភពនោះ
ក៏បានទៅទស្សនកិច្ចនៅទីនោះរយៈពេល3សប្តាហ៍ហើយគាត់មកវិញគាត់បានជំរុញទឹកចិត្តខ្លួនឯងគណៈពេលដែលគាត់ចូលចិត្តវិស័យបច្ចេកវិទ្យាតាំងពីឆ្នាំទី8គាត់បានបង្កើតនៅ app ដែលយើងអាចតាមលោកពីក្នុងទូរស័ព្ទបានចំនួន4 app ដែលជួយដល់មិត្តភ័ក្តិរបស់គាត់អាចរៀនសូត្រឲ្យកាន់តែពូកែត្រឹមតែគាត់បច្ចុប្បន្នជាឆ្នាំទី16ហើយគាត់បានក្លាយទៅជា champion ជាជ័យលាភីជើងឯកនៃកម្មវិធីគេហៅថា Cambodian Tech Award program របស់ក្រសួងអប់រំយុវជននិងកីឡាហើយគាត់ទទួលបានសញ្ញាបត្រជាច្រើនរួមទាំងមេដាយមាសផងហើយថ្មីថ្មីនេះគាត់បានប្រួយផ្ដើមដោយខ្លួនឯងបង្កើតកម្មវិធីមួយគេហៅថា Girls in Tech ដែលជាកម្មវិធីមួយមានបំណងលើកទឹកចិត្តឲ្យសិស្សស្រីស្រីនារីនារីគិតគូរអំពីការចាប់យកជំនាញបច្ចេកវិទ្យាពីព្រោះគាត់មើលឃើញកម្លាតបរិបហើយនិងស្ត្រីក្នុងការចាប់យកអាជីពក្នុងជំនាញបច្ចេកវិទ្យាស្រីស្រីវានៅកម្រិតទាបណាស់អញ្ចឹងគាត់ចង់ប្រាប់យើងថាស្រីស្រីមិនមែនធ្វើមិនបានក្នុងវិស័យបច្ចេកវិទ្យាទេគឺធ្វើបានទាំងអស់អ្នកណាដែលចូលចិត្តគឺកំណត់គោលដៅនឹងទៅហើយដើរទៅរកវាមិនមែនចូលចិត្តបច្ចេកវិទ្យាទៅរៀនកសិកម្មទេហើយក៏មិនមែនចូលចិត្តកសិកម្មទៅរៀនបច្ចេកវិទ្យាដែរអញ្ចឹងឥឡូវនេះគាត់មានសិស្សតាមអនឡាញគាត់បរៀនសិស្សតាមអនឡាញ30អ្នកជាប្រងឯងណាកើមេងផងតែគាត់អាចធ្វើបានអញ្ចឹងបងប្អូនទាំងអស់គ្នាគាត់ត្រូវតែចិត្តគុំណាគេនោះគេរៀនសាលាចំនួនថ្មីប៉ុន្តែបងប្អូនកុំតក់តំអន់ខ្លួនឯងអំពីសាលារៀនចំនួនថ្មីសាលារៀនចំនួនចាស់អីក៏ដោយបងប្អូនអាចធ្វើបានដូចគេដែរឲ្យតែបងប្អូនមានកម្រិតថ្មីថ្មីគិតគូរអ្វីដែលមានប្រយោជន៍ជាដំណោះស្រាយក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមជាតិពេញហងគាត់និយាយថាការរៀនមិនមែនដើម្បីតែរៀនមិនមែនចេះតែពឹងពួយពឹងពួយហើយរៀនដើម្បីតែរៀនប្រឹងនោះប្រឹងដូចរៀនទៅប្រឡងធ្វើធានាធិបតីអាមេរិកអញ្ចឹងណារៀនដើម្បីបង្កើតមុខរបរខ្លួនឯងមួយនៅពេលអនាគតចាប់ប្អូនប្រឡងជាប់ក៏ដោយចាប់ប្អូនប្រឡងធ្លាក់ក៏ដោយទីបំផុតប្អូនត្រូវមានការងារមួយជាបង្គោលក្នុងការលើកកម្ពស់ជីវភាពខ្លួនឯងគ្រួសារហើយនិងសង្គមជាតិរបស់យើងបងប្អូននៅទីនេះគឺជាចំណែកមួយនៃការអភិវឌ្ឍសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាយើងដែលកំពុងតែរីករាយជាមួយនឹងសន្តិភាពដែលរកបានដោយប្រកបក្រោមការដឹកនាំរបស់សម្តេចនាយកជួនហ៊ុនសែនបងប្អូនត្រូវតែគ្មានលក្ខអ្វីទាំងអស់ក្នុងការបដិសេធចោលនៅសុខសន្តិភាពដែលយើងកំពុងតែមានមិនដូចនៅអ៊ុយក្រែនមិនដូចនៅសេរីមិនដូចនៅលីប៊ីមិនដូចនៅប្រទេសមួយចំនួនអាហ្វហ្គានីស្ថានមិនត្បិតមានសិទ្ធិសេរីភាពអូនអូនក្នុងការរៀនអូនអូនត្រូវតែប្រើប្រាស់សន្តិភាពនឹងសម្រាប់ជាឱកាសដល់ខ្លួនឯងណាកុំចេះតែឲ្យសន្តិភាពឲ្យសន្តិភាពមិនចេះគេចំណេញលើសន្តិភាពនឹងមិនដឹងជាយកសន្តិភាពទៅប្រើយ៉ាងម៉េចណាបងប្អូនមិនអាចនឹងពឹងថាបងប្អូនអាចនឹងគุยទៅទីនេះសុខសប្បាយនោះទេបើសិនជាស្រុកយើងមានសង្គ្រាមហើយសម្ដេចឯកជោគឺទុបបីតម្លៃណាក៏ដោយគឺទុបស្កាត់ឲ្យបាននៅការកើតមានសង្គ្រាមពេលខ្លះបងប្អូនស្ដាប់អ្នកនេះបងប្អូនស្ដាប់អ្នកនោះនេះដូចជាតំណងតែស្ដាប់អ្នកនោះតំណងទៀតស្ដាប់ឯនេះតំណងទៀត
តើបងប្អូនមានមូលដ្ឋានចំណេះដឹងក្នុងការពិចារណាទេថាតើព័ត៌មានទាំងអស់ហ្នឹងបងប្អូនត្រូវជឿឬមួយក៏បងប្អូនត្រូវយកមកសម្រាប់ជាកម្រិតក្នុងការវិភាគខ្លួនឯងគ្រប់ព័ត៌មានទាំងអស់បើសិនជាបងប្អូនអានស្ដាប់មើលហើយហើយធ្វើតាមវា 100% បងប្អូននឹងក្លាយជាទីសកលនៃព័ត៌មានគឺបងប្អូននឹងក្លាយជាទីសកលនៃអ្នកនិពន្ធព័ត៌មានទាំងតែម្ដងព័ត៌មានមិនមែនឲ្យអ្នកទាំងអស់គ្នាជឿទេសូម្បីតែព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់សម្ដែងតែថាអ្វីដែលតថាគតបាននិយាយទៅកាន់អ្នករាល់គ្នាអ្នករាល់គ្នាត្រូវពិចារណាមុនសិនមុននឹងសម្រេចក្នុងការធ្វើអ្វីមួយបងប្អូនទាំងអស់គ្នាក៏អញ្ចឹងដែរមិនមែនឲ្យជឿទេប៉ុន្តែគ្រាន់តែចេះអ្វីដែលយើងធ្វើបានសុខហើយគឺយើងនាំគ្នាបន្តថែរក្សាទៀតសន្តិភាពត្រូវតែថែរក្សាបន្តទៀតក្រោមការដឹកនាំបងប្អូនមានចំណេះដឹងជ្រៅជ្រះអីយ៉ាងម៉េចថ្ងៃក្រោយខ្ល้ายជាអ្នកនយោបាយខ្ល้ายជារដ្ឋមន្ត្រីខ្ល้ายជានាយករដ្ឋមន្ត្រីខ្ល้ายជាអភិបាលស្រុកអភិបាលខេត្តមេឃុំអានឹងចាំបងប្អូនគិតគូរពិចារណាមើលឥឡូវនេះគឺជាពេលអ្នកអង្គមានសន្សំចំណេះដឹងខ្លួនឯងឲ្យខ្លួនឯងរឹងមាំក្នុងស្មារតីក្នុងចិត្តក្នុងបេះដូងហើយរួមគ្នាជាមួយរដ្ឋាភិបាលយើងដើម្បីដើរទៅទាំងអស់គ្នាសិនបាទថ្ងៃក្រោយទៅយ៉ាងម៉េចយ៉ាងណាអានឹងគឺជាជំរឹះរបស់បងប្អូនហើយពីព្រោះអ្នកដឹកនាំចំនួននេះគាត់មិនអាចបន្តដឹកនាំតទៅទៀតបានទេថ្ងៃណាមួយគាត់ចាស់ខ្ញុំអីហ្នឹងក៏នឹងដល់វ័យចូលនិវត្តន៍ទៅគឺមានតែបងប្អូនទាំងហើយគឺជាអនាគតនៃអ្នកដឹកនាំអ្នកទាំងអស់គ្នាអាចក្លាយជាអ្នកដឹកនាំក្រុមហ៊ុនអាចក្លាយជាអ្នកដឹកនាំអង្គការសង្គមស៊ីវិលឬអាចក្លាយជាអ្នកដឹកនាំនៅក្នុងជួររដ្ឋាភិបាលណាមួយតាមក្តីប្រាថ្នារបស់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាត្រូវមានផ្លូវខ្លួនឯងសម្រាប់ដើរឲ្យបានច្បាស់លាស់ចាប់ពីពេលនេះតទៅទោះបីជាអ្នកទាំងអស់គ្នាត្រាក់ទី12ក៏ដោយខ្ញុំដឹងពេលដែលខ្ញុំនិយាយអញ្ចឹងបងប្អូនទាំងអស់គ្នាប្រហែលជាមានអារម្មណ៍មិនសូវជាសប្បាយចិត្តប្រមាណឬមួយក៏មិនដូចជាមិនមានការចូលរួមច្រើនដោយសារអីបងប្អូនកំពុងតែបារម្ភអំពីរឿងប្រឡងថាតើ2ខែក្រោយបងប្អូននឹងត្រូវបានលទ្ធផលយ៉ាងម៉េចទៅពេលប្រឡងខ្ញុំដឹងពីអារម្មណ៍អ្នកទាំងអស់គ្នាប៉ុន្តែគួរតែមានពេលសម្រាប់ចេញលេងខ្លះជាមួយខ្ញុំខ្ញុំនិយាយឲ្យអ្នកទាំងអស់គ្នាស្ដាប់តិចទៀតហើយតិចទៀតខ្ញុំចង់អ្នកទាំងអស់គ្នាឲ្យអ្នកទាំងអស់គ្នានិយាយឲ្យខ្ញុំស្ដាប់វិញតាមរយៈការជជែកឆ្លើយឆ្លងគ្នាថាតើបងប្អូនមានការព្រួយបារម្ភអីខ្លះទៀតពាក់ព័ន្ធទៅនឹងការអប់រំរបស់យើងយុវជនជាទូទៅនៅក្នុងទូទាំងសកលសូមឲ្យគិតអំពីចំណុច4យ៉ាងដែលអាចជួយឲ្យអ្នកទាំងអស់គ្នាសម្រេចបានគោលដៅតែខ្លួនឯងចង់ទី1យុវជនត្រូវមានសុខភាពល្អបាទភាសាអង់គ្លេសគេហៅ health យុវជនគេហៅមាន 4H បាទ H ចំនួន4ទី1គឺសុខភាពល្អបងប្អូនមិនអាចនឹងរំពឹងថាទៅផឹកស្រាជួបបារីគ្រឿងញៀនអំពើហំសា gangster ទៅវាយគ្នាដូចនៅសាលាអីណានេះដើម្បីបានសុខភាពល្អបានចាំខែតតសុខភាពខ្លួនឯងហើយសាលានេះដូចមិនសូវមានទេព្រោះសាលាផ្សេងផ្សេងច្រើនតែដួលសន្លប់បាទដួលសន្លប់មូលហេតុអីពេលខ្លះបងអូនក្រោកពីព្រឹកមកអត់ហូបបាយឬមួយក៏ហូបអីដែលវាមិនគ្រប់គ្រាន់វីតាមីនអីមិនគ្រប់គ្រាន់វាធ្វើឲ្យយើងមានសុខភាពមិនសូវល្អចាំបងអូនត្រូវមើលសុខភាពខ្លួនឯងគ្រប់គ្រងខ្លួនឯងខ្លួនឯងកម្ពស់ប្រមាណកាឡូប្រមាណសម្ពាធឈាមប្រមាណ
បាទហើយធ្លាប់មានជំងឺអីពីមុនមកហើយត្រូវដឹងថាខ្លួនឯងត្រូវការពារសុខភាពខ្លួនឯងរបៀបម៉េចនៅពេលមានអាសន្នណាមួយតើដល់ស្រាប់ដួលភីងធ្វើម៉េចណាដួលភីងគេដួលហ្នឹងហើយតាមមាននោះទៅបាទអញ្ចឹងត្រូវគ្រប់គ្រងមើលសុខភាពខ្លួនឯងណាអ្នកខ្លះមានសញ្ញាបត្របណ្ឌិតមកពីអាមេរិកមកពីអូស្ត្រាលីមកពីអង់គ្លេសបាទអត់ថែទាំសុខភាពខ្លួនឯងអត់បានសញ្ញាបត្រនៅទៅនឹងទៅបាទមនុស្សទៅបានហើយដូចយ៉ាងមានន័យអីហើយអាចជួយប្រទេសជាតិឲ្យបានរៀនសង្ឃឹមថារៀនទៅវាបានស្អីសញ្ញាបត្រល្អចេះចំណេះដឹងអីគ្រប់គ្រប់គាត់មកអភិវឌ្ឍជួយអភិវឌ្ឍស្រុកខ្លួនឯងវិញដល់ពេលបានសញ្ញាបត្រហើយផឹកស៊ីផឹកស៊ីផឹកស៊ីជួបបរិយអញ្ចឹងទៅវាមិនទៅហើយក្នុងនេះមានណាមានអ្នកជួបបរិយអីមានណាបាទទោះបីជាមានក៏មានថាដល់សុខចិត្តទៅជួបនៅគៀនរបស់បណ្ដាខ្ញុំសូមប្រដាប់ណាបើជួបបរិយវាធ្វើឲ្យយើងមានសុខភាពល្អគេជួបគ្រប់គ្នាបាទណាផឹកស្រាបើអញ្ចឹងណាបើផឹកស្រាទៅវាមានសុខភាពល្អគេនាំគ្នាផឹកជំនួសទឹកហើយបាទគេយកទឹកទៅដាក់នៅផ្ទះมันអាចទេអញ្ចឹងយើងគិតគូរមើលឲ្យហើយអានេះជាជំរើសរបស់យើងមិនមែនថាហាមមិនឲ្យផឹកស្រាហាមមិនឲ្យជក់បរិយមិនហាមទេប៉ុន្តែខ្លួនឯងត្រូវដឹកសុខភាពណាមួយគឺ health បាទ HTP បាទគឺ health បាទពោះបាទត្រូវមានចំណេះដឹងត្រូវមានបញ្ញាក្នុងការពិនិត្យវិភាគពិចារណាហើយបានមកពីណាគឺបានមកពីការសិក្សារៀនសូត្រនៅសាលាបានមកពីការសង្កេតមើលនៅក្នុងសង្គមអ្នកណាលេងល្បែងស៊ីសងអ្នកណាអំពើហិង្សាក្នុងគ្រួសារតើមូលហេតុអីបានពីកើតមានអំពើអស់នឹងបាននៅក្នុងសហគមន៍ហើយថាតើយើងត្រូវយកមេរៀនដែលរៀនពីសាលាត្រូវជួយដោះស្រាយបញ្ហាសង្គមបានយ៉ាងដូចម្តេចគួរក្បាលហេតុទី3គឺហេតុបាទហេតុនេះគឺវាចង់និយាយថាមនុស្សម្នាក់ត្រូវមានជំនាញមួយយ៉ាងតិចនេះគឺជាគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាមនុស្សម្នាក់ត្រូវមានរៀនទៅមានជំនាញមួយយ៉ាងតិចជំនាញអ៊ុតសក់ក៏ដោយជំនាញជួសជុលម៉ាស៊ីនបញ្ជាក់ក៏ដោយជំនាញគ្រប់គ្រងក៏ដោយជំនាញថាឲ្យតែមានជំនាញមួយអ្នកទាំងអស់គ្នាចាំអ្នកក្រមិនមែនក្រទ្រពទេបងប្អូនទាំងអស់គ្នាដឹងហើយណោះមិនបានក្រវាក្រអីហ៎អ្នកក្រពិតប្រាកដវាក្រអីបាទវាក្រកំណត់ក្រកំណត់វាអាកំណត់តែក្រនោះវានាំឲ្យខ្ជិលច្អកព្រឹកឡើងមានទៅខំប្រឹងដាក់ជីកាយដីធ្វើតំណាំស្រោចទឹកអីព្រឹកឡើងហឹកស្រាជួបជុំគ្នានៅក្រោមផ្ទះហ្នឹងទៅបាទឆ្លោះគ្នាចឹងទៅឃើញណាវាអត់មានកំណត់អីអញ្ចឹងមនុស្សបែបហ្នឹងបើសាមាសាពុទ្ធលោកថាបាទបើប្រុសបានប្រុសបើប្រុសបានទេអានឹងតាមយកថាកម្មរបស់គាត់ធ្វើមិនក្រអញ្ចឹងយើងរៀនមិនមែនរៀនដើម្បីឲ្យក្រកម្រិតនេះរៀនដើម្បីឲ្យមានកម្រិតកាន់តែច្រើនឡើងច្រើនឡើងរហូតតតែថ្ងៃស្លាប់ទៅវិញរៀនមួយជីវិតដូចសម្តេចតេជោលោកមានប្រសាសន៍អញ្ចឹងគាត់ក៏នៅតែរៀនមួយជីវិតតាមក្របធម្មជាតិពីពួកមនុស្សយើងវាត្រូវរស់វាត្រូវជួបបញ្ហារៀនរាល់ថ្ងៃអញ្ចឹងវាត្រូវរៀនរហូតដើម្បីដោះស្រាយបញ្ហាវត្តជាភាពហើយ HD4 គឺ heart បាទបេះដូងបេះដូងចង់និយាយថាអ្នកទាំងអស់គ្នាត្រូវមានគុណធម៌ត្រូវមានសីលធម៌សន្តោសប្រពៃណីទៅតាមគោលការណ៍
នៃការអប់រំទៅតាមគោលការណ៍របស់សាសនានីមួយនីមួយទៅអ៊ីស្លាមតាមអ៊ីស្លាមទៅពុទ្ធសាសនាតាមពុទ្ធសាសនាទៅគ្រីស្ទានទៅតាមជំនឿរៀងៗខ្លួនប៉ុន្តែធ្វើយ៉ាងណាអ្នកទាំងអស់គ្នាត្រូវតែកំណត់ខ្លួនឯងថាអ្វីដែលខ្លួនធ្វើវាល្អទាំងយើងវាល្អទាំងអ្នកដទៃផងចឹកត្រូវយកអាចំណេះដឹងហ្នឹងមកចម្រាញ់ឲ្យចេញជាគេហៅថាអាចំណេះដែលសម្រាប់ទៅធ្វើនៅក្នុងសហគមន៍ផ្ទាល់ដើម្បីលើកកម្ពស់ខ្លួនឯងផងសរុបមកវិញថ្ងៃនេះបងអូនប្រហែលជាចង់ជជែកគ្នារឿងខ្លះពាក់ព័ន្ធទៅនឹងការប្រឡងក៏មិនដឹងពាក់ព័ន្ធទៅនឹងការសិក្សាក៏មិនដឹងខ្ញុំចង់ស្ដាប់អ្នកទាំងអស់គ្នាវិញដែរដើម្បីយើងអាចឆ្លើយឆ្លងគ្នាមើលថាតើបងប្អូនមានការព្រួយបារម្ភអីខ្លះពាក់ព័ន្ធទៅនឹងការសិក្សារៀនសូត្រហើយតើយើងនៅទីនេះបាទសិនតើមានមិនដល់បកកែបកកែខ្ញុំមិនសូវបកកែទេបានតែនិយាយអញ្ចឹងទេអញ្ចឹងក៏ចង់ស្ដាប់ពីអ្នកទាំងអស់គ្នាវិញដែរថាតើចង់ចែកពាក្យសារអញ្ចឹងខ្ញុំជាថ្មីម្ដងទៀតសូមអរគុណដល់លោកប្រធានកាយឡៃលោកនាយកលោកប្រធានដូចជាសហការីដែលបានចូលរួមហើយអរគុណបងប្អូនដែលបានផ្ដល់ឱកាសជាពិសេសគឺទ្រាំស្ដាប់ខ្ញុំនិយាយអញ្ចឹងសូមឲ្យបងប្អូនធុញខ្ញុំចង់ស្ដាប់បងប្អូនទាំងអស់គ្នាវិញមើលថាតើយ៉ាងម៉េចដែរសម្រាប់ការរៀនសូមអរគុណច្រើន